ថតវាជា file video ផងពួកខ្ញុំយកទៅ upload លើ YouTube របស់ខ្ញុំខ្ញុំហ្នឹងម៉ាខ្ញុំហ្នឹងតែខ្ញុំតែឯងទេអត់មានក្រុមហ៊ុនទេចា៎បាទ